លើកដំបូងសម្រាប់មជ្ឈមណ្ឌលភាសា AII សាខាសៀមរាបបានរៀបចំកម្មវិធីប្រកួតបញ្ចេញសូរសំឡេងជាភាសាអង់គ្លេសឬ The 9 Mengly J.Quach Pronunciation Contest កាលពីព្រឹកថ្ងៃសៅរ៍ទី11ខែមីនាឆ្នាំ2023ក្រោមវត្តមានថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូបុគ្គលិកអ្នកអាណាព្យាបាលព្រមទាំងសិស្សានុសិស្សប្រមាណជិត200នាក់ដែលប្រព្រឹត្តទៅនៅក្រុងសៀមរាប The 9 Mengly J.Quach Pronunciation Contest ព្រឹត្តិការណ៍ប្រកួតប្រជែងខាងលើក៏មានការផ្ដល់កិត្តិយសចូលរួមជាគណៈអធិបតីផងដែរពីសំណាក់កញ្ញាគង់លក្ខិណានាយិកានៃមជ្ឈមណ្ឌលភាសា AII សាខាសៀមរាបស្ថិតក្នុងទឹកមុខរំភើបលាយឡំជាមួយនឹងមោទនភាពលោកតាន់វុធីត្រូវជាឪពុករបស់ម្ចាស់ជ័យលាភីបានបង្ហាញនៅអំណរសាទរចំពោះលទ្ធផលដ៏ល្អដែលកូនរបស់ខ្លួនសម្រេចបានបែបនេះថាពេលគាត់បានទទួលជ័យលាភីលេខ1ទៅហើយមានក្រុមការងាររបស់សាលាគាត់ខលទៅខ្ញុំឲ្យខ្ញុំមកអបអរសាទរកូនដែលបានទទួលលេខ1អញ្ចឹងមានអារម្មណ៍ភ្ញាក់ផ្អើលហើយអ្វីដែលសំខាន់ហ្នឹងគឺថាកូនធ្វើបានលេខ1អត់នឹកស្មានរំភើបពេលអញ្ចឹងទៅបញ្ញាប់មកចំពោះវឌ្ឍនាកាលពីមុននៅសាលាផ្សេងឥឡូវមកសាលានេះឃើញគាត់ខិតខំប្រឹងប្រែងខ្លាំងណាស់ហើយម្យ៉ាងទៀតគាត់ថាសាលានេះល្អបរិយាកាសក៏ល្អហើយធ្វើឲ្យគាត់នឹងចង់រៀនមិនអាចលាក់បាំងនៅអារម្មណ៍របស់ខ្លួនបានម្ចាស់ជ័យលាភីលេខ1ដំបូងគេប្រចាំសាខាខេត្តសៀមរាបកុមារីតាន់សេរីវឌ្ឍនាមានការលើកឡើងពីក្តីរំភើបរីករាយដែលខ្លួនអាចសម្រេចបាននៅថ្ងៃនេះថាសម្រាប់ខ្ញុំគឺនេះគឺជាលើកទី1នៃការចូលរួមកម្មវិធី Pronunciation នៅ AI សាខាសៀមរាបហើយខ្ញុំមានអារម្មណ៍ថាសប្បាយរំភើបហើយអត់នឹកស្មានដល់ថាខ្លួនឯងអាចបានជ័យលាភីលេខ1មុននឹងការប្រកួតហ្នឹងគឺខ្ញុំបានទៅមើលពាក្យហើយខ្ញុំ highlight ពាក្យដែលថាពិបាកឲ្យច្រើនហើយខ្ញុំខំប្រឹង practice ហើយនឹងចូលមើលក្នុង Google ហើយ pronounce 2 ទៅ 3 ដងរហូតដល់ខ្ញុំ pronounce វាត្រូវក៏ប៉ុន្តែខ្ញុំអត់គិតថាខ្លួនឯងអាចដល់ថ្ងៃនេះទេដោយសារតែខ្ញុំពាក្យខ្លះគឺខ្ញុំអត់ទាន់អាច pronounce correctly ទេប៉ុន្តែឥឡូវខ្ញុំបានលេខ1ចឹងខ្ញុំរំភើបខ្ញុំកាជាចង់ជាថ្មីខ្ញុំស្រ័យរហូតខ្វាយស្រ័យឲ្យនៅក្បែរនេះមានប្រភពមកពីប្រទេសហ្វីលីពីននិងជាប្រធានគ្រូនៃភាសាអង់គ្លេសបច្ចុប្បន្ននៅមជ្ឈមណ្ឌលភាសា AII លោករយយ៉នមានការភ្ញាក់ផ្អើលនៅពេលដែលបានឃើញនៅវត្តមានដ៏ច្រើនកុះកររបស់បេក្ខជនក៏ដូចជាការអញ្ជើញចូលរួមពីសំណាក់អ្នកអាណាព្យាបាលនៅក្នុងកម្មវិធីដ៏មានអត្ថន័យបែបនេះលោកបានបន្តថា Today we had the 9th Mengly J.Quach Pronunciation Contest. It was really exciting and before this happened today we had a lot of preparation. So we started first meeting the students since it's a first contest in provincial campus, Siem Reap campus. We had to make sure that the teachers, the students, and also our parents know what is the contest all about. And with that, we made sure that they were able to understand the concept and the structuring wherein they have to pronounce the words properly. And aside from that, we also made sure that they have mock to make sure they know the process during the contest. So the event today is really amazing. The reason why is you can see the communication, the collaboration, and also the participation of our students. Remember this contest that we provide is for the students, and also the involvement of their parents is really greatly appreciated since they are the ones that we made sure to be able to have this benefit of the contest. Also, with this event, we were able to know how the community is. It's amazing because Siem Reap is a provincial city, but you can see that the people are warm, welcoming. They are also able to give hope. As you can see, they are striving to do their best. They really did well in this contest. Also, the parents were able to participate. They showed their support, made sure that their kids go and attend the contest early on time. ជាចុងក្រោយម្ចាស់ជ័យលាភីខាងលើបានធ្វើការផ្ដាំផ្ញើទៅកាន់សិស្សានុសិស្សដែលមានបំណងចូលរួមប្រកួតប្រជែងនៅកម្មវិធីក្រោយៗទៀតដើម្បីទទួលបានលទ្ធផលល្អប្រសើរយ៉ាងដូចនេះការបានលេខ1នេះក៏បានមកពីការជ្រោមជ្រែងពីឪពុកម្ដាយ Dance Club សាខាសៀមរាប AI មិត្តភ័ក្តិហើយនិងបងប្អូនជុំវិញខ្ញុំចង់លើកទឹកចិត្តថាទោះបីយើងចាញ់ឬក៏យើងឈ្នះក៏ដោយគឺយើងនៅមានវគ្គក្រោយទៀតគឺ
រាល់ឆ្នាំទៀតព្រោះថា AI Language Center នឹងមានការប្រកួត contest រៀងរាល់ឆ្នាំ គូរំលឹកផងដែរថាគិតមកដល់ពេលនេះមជ្ឈមណ្ឌលភាសា AII សាខាសៀមរាបគឺជាសាខាទី 7 ហើយនៃក្រុមហ៊ុន Mengly J.Quach Education ដែលបានពង្រីកនិងដាក់ឲ្យដំណើរការកាលពីថ្ងៃទី 17 ខែកក្កដាឆ្នាំ 2022 កន្លងទៅដោយ 6 សាខាទៀតរួមមាន AII សាខាម៉ៅសេតុង AII សាខាទួលគោក AII សាខាចាក់អង្រែ AII សាខាចោមចៅ AII សាខាសាថ្មីនិងមជ្ឈមណ្ឌលភាសា AII សាខាជ្រោយចង្វាចំពោះសាខាតាកែវនឹងមកដល់ក្នុងពេលឆាប់ៗនេះ AII, the window to the world.